បាទសូមគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយបាទជួបជាមួយ admin ម្ដងទៀតហើយបាទនៅថ្ងៃទី5ខែ7ឆ្នាំ2026ណាបាទបាទសម្រាប់ថ្ងៃទី5 admin ក៏មានតម្រុយចែកជូនពុកម៉ែបងប្អូនទស្សនាដែរបាទបាទមុននឹងឈានចូលទៅកាន់តម្រុយថ្ងៃទី5បាទ admin សូមបង្ហាញតម្រុយកាលពីម្សិលមិញណាបាទពុកម៉ែបងប្អូនបាទបាទនេះសម្រាប់តម្រុយ admin កាលពីម្សិលមិញណាបាទគឺថាចូលបាទលេខតូចបាទចូលលេខតូច17ពុកម៉ែបងប្អូនអើយប៉ុស្ដេចំចំតែម្ដងមកពុកម៉ែបងប្អូនបាទចូល17មកគ្រាប់លេខតូចយើងណាបាទបាទសម្រាប់លេខធំប៉ុស្ A អេលេខតូចយើងប៉ុស្ A ហ្នឹងហើយច្រឡំពុកម៉ែបងប្អូនបាទចេញ73ពុកម៉ែបងប្អូន admin ឲ្យ72ចេញ73ហើយស្រាប់88 admin ឲ្យណាបាទចេញប៉ុស្ A 87បាទ87ណាហើយចេញប៉ុស្ C 87ទៀតអត់ចូល88ពុកម៉ែបងប្អូន87ពីរប៉ុស្បាទលេខអូសយើងក៏ចូលបានច្រើនដែរពុកម៉ែបងប្អូនអើយចូលបានច្រើនណាថ្ងៃនេះម៉ោង6យើង8ពីប៉ុស្ប៉ុស្ A បាទប៉ុស្ A លេខតូចបាទក៏ដូចជាប៉ុស្ C បាទប៉ុស្ C 87បាទបាទម៉ោង4ហ្នឹងហើយបាទពុកម៉ែបងប្អូនបាទម៉ោង4ក៏ចេញ8ដែរ82ប៉ុស្ទៀតប៉ុស្ B 85ប៉ុស្ D 82ពុកម៉ែបងប្អូនបាទចូល8ទៀត8ថ្ងៃនេះចូលច្រើនណាអូ8ម៉ោង4ក៏ចូលម៉ោង6ក៏ចូលដែរបាទបាទកុំឲ្យខាតពេលយកយើងចូលទៅកាន់តម្រុយយើងតែម្ដងទៅបាទបាទមុននឹងឈានចូលដល់ការចែកតម្រុយ admin ក៏សូមពុកម៉ែបងប្អូនបាទទស្សនាវីដេអូ admin ហើយបាទពុកម៉ែបងប្អូនបាទកុំភ្លេចជួយចុចជាវក៏ដូចជាសញ្ញាកណ្ដឹងបាទសម្រាប់ page Facebook ពុកម៉ែបងប្អូនបាទជួយចុច like បាទក៏ដូចជា follow admin ម្នាក់មួយណាបាទដើម្បីបានវីដេអូ admin បាទទស្សនាបាទសម្រាប់ថ្ងៃទី5បាទ admin ឲ្យណាបាទ admin ឲ្យ34បាទ34 28បាទ34 28 73 73បាទមកគ្រាប់ទៀតបាទ admin ឲ្យបាទ55បាទសម្រាប់លេខតូច admin ឲ្យ4គ្រាប់ណាបាទពុកម៉ែបងប្អូនអាចយកទៅផ្សងសំណាងលេងបានបាទនៅម៉ោង4ម៉ោង6បាទសម្រាប់លេខធំបាទ admin ក៏មានតែ2គ្រាប់ដែរសម្រាប់ថ្ងៃទី5ណាបាទ admin ឲ្យ3.5បាទក៏ដូចជា9 98 9បាទ9 98ហ្នឹងហើយបាទ9 98បាទសម្រាប់លេខអូបាទថ្ងៃទី5បាទ admin ក៏មានតែ2គ្រាប់ដែរបាទ admin ឲ្យបាទអូ30បាទអូ30អូ9បាទមាន2គ្រាប់ហ្នឹងបាទបាទសម្រាប់ថ្ងៃទី5 admin មានតែប៉ុណ្្នឹងទេបាទជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទជូនពរពុកម៉ែបងប្អូនបាទយកលេខ admin ទៅផ្សងសំណាងណាបាទជូនពរពុកម៉ែបងប្អូនបាទហេងហេងទាំងអស់គ្នាបាទបាទសូមគោរពជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ